ព្រះមន្ត្រីទេសនិកជនជាទីគោរពឯកឧត្តមទេសរដ្ឋមន្ត្រីលីថុយទទួលជួបពិភាក្សាការងារជាមួយលោកស្រីខេតរីនខាំបែលរដ្ឋលេខាធិការក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីស្ដីពីភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការពាក់ព័ន្ធនិងវិស័យសកម្មភាពមីន នៅអាញាធូមីនរុស្ស៊ីថ្ងៃទី13ខែមិថុនាឆ្នាំ2022អាដាមទេស្រមន្ត្រីលីថុចអនុប្រធានទី1អាញាធូមីនបានទទួលជួបពិភាក្សាការងារជាមួយលោកស្រីខេតរីនខាំបែលរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីស្ដីពីភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការពាក់ព័ន្ធនិងវិស័យសកម្មភាពមីន ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាអាដាមលីថុចបានថ្លែងអំណរគុណរដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីដែលជួយគាំទ្រដល់វិស័យសកម្មភាពមីនមនុស្សធម៌នៅកម្ពុជាតាំងពីឆ្នាំ1996និងក្រោយមកបានចូលរួមគាំទ្រដល់គម្រោងបោះសម្អាតមីនចាប់តាំងពីឆ្នាំ2006ដែលផ្ដល់ដីមានសុវត្ថិភាពនិងបានជួយសង្គ្រោះដល់អាយុជីវិតមនុស្សរាប់លាននាក់ឲ្យរួចផុតពីគ្រោះថ្នាក់ដោយគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាម ឯកឧត្តមទេស្រមន្ត្រីបន្តថាជាមួយនឹងសម្បត្តិផលទាំងនេះរាជរដ្ឋាភិបាលបានដាក់ចេញនូវចក្ខុវិស័យយ៉ាងច្បាស់លាស់ដោយកំណត់គោលដៅកម្ពុជាគ្មានមីននាឆ្នាំ2025ឯកឧត្តមទេស្រមន្ត្រីបញ្ជាក់ថាដើម្បីសម្រេចគោលដៅនេះកម្ពុជាត្រូវការបោះសម្អាតមីនលើផ្ទៃដីប្រមាណ160គីឡូម៉ែត្រក្រឡាក្នុងមួយឆ្នាំប៉ុន្តែបច្ចុប្បន្ននេះកម្ពុជាអាចមានលទ្ធភាពបោះសម្អាតបានត្រឹមតែ2កៅសិបទៅ100គីឡូម៉ែត្រក្រ
ការងារបោះសម្អាតមីននៅកម្ពុជាហើយលោកស្រីនឹងបន្តគាំទ្រដល់ការងារបោះសម្អាតមីននៅកម្ពុជាព្រមទាំងនាំយកនៅសំណើនិងលទ្ធផលនៃកិច្ចប្រជុំជម្រាបប្រាប់ដល់រដ្ឋាភិបាលអូស្ត្រាលីផងដែរ ក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីលីថុចបានស្នើសុំឲ្យរដ្ឋាភិបាលអូស្ត្រាលីបន្តជួយគាំទ្រដល់ការងារបោះសម្អាតមីនរហូតដល់កំទេចគ្រាប់មីនចុងក្រោយនៅកម្ពុជាទោះបីកម្ពុជាមិនបានសម្រេចគោលដៅឆ្នាំ2025ក៏ដោយ ប្រធានមន្ត្រីទេសនិកជនជាតិក្រុមឯកឧត្តមញឹមបណ្ដា ចុះសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋឃុំពពែស្រុកត្រាំកក់ខេត្តតាកែវឯកឧត្តមបណ្ឌិតញឹមបណ្ដាទីប្រឹក្សារាជរដ្ឋាភិបាលបានជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋឃុំពពែលក្នុងស្រុកត្រាំកក់ខេត្តតាកែវដោយមានការចូលរួមពីឯកឧត្តមយុនខុនផយអនុរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងមន្ត្រីពាក់ព័ន្ធនានា ក្នុងពិធីនេះឯកឧត្តមបានកោតសរសើរចំពោះលោកគ្រូអ្នកគ្រូនៃអនុវិទ្យាល័យនុនង៉ែតព្រៃជីដែលបានយកចិត្តទុកដាក់បង្ហាត់បង្រៀនសិស្សព្រមទាំងបានជំរុញដល់សិស្សានុសិស្សទាំងអស់ឲ្យខិតខំសិក្សារៀនសូត្រឯកឧត្តមបណ្ឌិតញឹមវណ្ដាក៏បានក្រើនរំលឹកដល់អាជ្ញាធរស្រុកឃុំត្រូវធ្វើយ៉ាងណាដើម្បីតេទីបាននូវទំនុកចិត្តពីប្រជាពលរដ្ឋលុះត្រាតែអាជ្ញាធរជួយសម្របសម្រួលដល់ស្រ័យបញ្ហានិងដំណើរការរបស់ប្រជាពល
Bình thêm pin này, ai đâm cơ bản chúm rồi nhau ở nhà thơ, bình tố càng nghe chào bạc sang chung bà chìa bà rõ đại bàn cực này, nâng trời bình tố cho chui mô lô thay đại bàn xa cam thêm tiết. Khi nào nó trời bình tố cho ọp rộm sắp xay nơi vị thiên sọc hạ phí bà, vì xe công lịch vị thiên đạc bây ca bia nâng bây cổng. Ai đâm bình chạy bình thêm tiết thá, xong tiếp hiệp, miền đâm lại chương ở vầy vầy tiếng ớt đẹp đo nơi đầy sân khâm nâng xa nam nhu nhâm đo mô lô cực rụp. Bạn biết sao được bỏ ra tìm mùi chùm luôn đã cùng bông cách sẵn kìm cứ chìa mê riêng xâm rạp cả dự đăng thái. Cô nữ dự bài bắt đầu lực ca thay ra xa xanh tiếp hiệp cư miên sẵn sẵn khăn. Hai ca ra xa ở dự chìa vừa bỏ ra chìa chôn nâng bỏ ra chết cơ ra tài chìa rừng sẵn khăn. Nâng tựa ca chăm bách nữ thân hạ đất nôm đề miên tốt sẵn tiên nữ dự bài xanh tiếp hiệp. Miên chạc khóc vì sai bên chạy nâng miên bí sao cực cơ đâm bây thuốc ca xâm rạp chìa dự tạ xác. Xong sắp tên nâng kata ta bảo vọt tạ xác, phụ mạng xa nữ dự bái nâng ca bài bộ đo chạp ra hát rộ bọc bị phục lốt, đâm bây ca bia xoan tệ phiếp ai kỳ riêng, ạ thập bà tay nâng bộ rộn ạp phiếp tực đầy. Ai đâm tê sở mạng trầy nhâm vận đa bần to tha xâm đầy đề chô hôn sàn, bàn bà đạch nha thay đạ xa xoan tệ phiếp đà rộng mộc bàn đòi lục bạc ní. Ai nâng thật thê công bông chun bà chế bà rọt bàn dù ông vay tràn chùm nón. Tuần tâm nâng ní con nâng bần to bông rì áo cát thuê ai chùm bộ phiếp bà chế chún, căn tay bà xa lăng thảm tiệt. Tụi đề xin kết chân chỉ tự cổ rộp công bông phai svai giặt krong bà xe hạ nụ, xâm rạch tê, tốc tùm nính, rì dạ bê pram khai đam chân nằm bì bòn mạc phai bí,
không cầm nàn chiếc đập mũi phía rồi. ឯដាំលូកឹមឈុនប្រតិភូរីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានអគ្គនាយកកំពង់ផែស្វយ័តក្រុងព្រះសីហនុមានប្រសាសន៍ថានៅក្នុងរយៈពេល5ខែដើមឆ្នាំ2021កន្លងទៅនេះកំពង់ផែស្វយ័តក្រុងព្រះសីហនុសម្រេចផ្ទេរផ្ទុកទំនិញបានជាង3លានពីសែនតោនមានអត្រាកំណើនជាង11%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅឆ្នាំ2020ក្នុងនោះបរិមាណទំនិញនាំចូលមានជាង2លាន4សែនតោន រីឯបរិមាណទំនិញនាំចេញមានជាង7,900,000 តោនលោកថៃរដ្ឋីអគ្គនាយករងកំពង់ផែស្វយ័តក្រុងព្រះសីហនុទទួលបន្ទុកផែនអាជីវកម្មបានឲ្យដឹងដែរថានៅក្នុងឆ្នាំ2020និងឆ្នាំ2021ទោះបីប្រទេសកម្ពុជាបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយវិបត្តិជំងឺ COVID-19យ៉ាងណាក្តីអាស្រ័យដោយប្រទេសជាតិមានវីរៈកលបុត្រដ៏ឆ្នើម គឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញឲ្យអនុវត្តនយោបាយចាក់ស្រោចវ៉ាក់សាំង COVID-19 ទទួលបានជោគជ័យនៅទូទាំងប្រទេសជាហេតុធ្វើឲ្យសកម្មភាពផ្ទេរផ្ទុកទំនិញរបស់កំពង់ផែសមុទ្រអន្តរជាតិរបស់កម្ពុជានៅតែរក្សាបានអត្រាកំណើន76%ក្នុងឆ្នាំ2020និងមានកំណើនជិត10%ក្នុងឆ្នាំ2021កម្ពុជា គឺជាប្រទេសដែលមានសមុទ្រដែលភ្ជាប់កម្ពុជាទៅបណ្ដាប្រទេសទាំងឡាយនៅលើសកលលោកហើយយើងសមុទ្រយើងមានកំពង់ផែហើយកំពង់ផែគឺកំពង់ផែស្វយ័តក្រុងសៀមរាបដែលជាកំពង់ផែទឹកជ្រៅតែមួយគត់នាពេលបច្ចុប្បន្ននេះក្នុងកម្រិតដែលយើងរងងាយប៉ុន្តែធំបំផុតនេះគឺយើងនៅមានកម្រិត បានន័យថាការធ្វើសមារណកម្មនៃការដឹកជញ្ជូនតាមផ្លូវទឹកគឺនៅមានកម្រិតដែលយើងអនុញ្ញាតឲ្យបានតែកប៉ាល់ដែលមានចម្ងាយទឹករយៈក្នុងរង្វង់ប្រហែលជា9ម៉ែត្រ2ប៉ុណ្ណោះដែលអាចអនុញ្ញាតឲ្យចូលបានអញ្ចឹងបើគិតនៅក្នុងតំបន់បានន័យថាតំបន់អាស៊ីយើងនេះគឺវា តែមានតែតាមការសិក្សារបស់ចៃកាគឺតែ11%ទៀតដែរចូលបានបាទនេះវាទឹកធាក់បាទប៉ុន្តែក្នុងរយៈពេលដ៏ខ្លីខាងមុខនេះដោយមានការដឹកនាំរដ្ឋត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានខិតខំសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍន៍នៅទីនេះគឺដៃគូអភិវឌ្ឍន៍សំខាន់គឺ រាជរដ្ឋាភិបាលជប៉ុនចៃកាបាទអញ្ចឹងគឺយើងនឹងមានកំពង់ផែទឹកជ្រៅដែលមានចំណុចទឹករហូតទៅដល់14ម៉ែត្រកន្លះអញ្ចឹងការសាងសង់នឹងធ្វើការចាប់ដើមនៅចុងឆ្នាំនេះហើយដាក់ឲ្យប្រើប្រាស់នៅចុងឆ្នាំ2025អញ្ចឹងជាពេល3ឆ្នាំក្រោយអញ្ចឹងប៉ុន្តែប៉ុណ្ណេះអត់គ្រប់គ្រាន់ទេយើងមានជំហានមួយទៀតជំហានទី2ខ្ញុំជំហានទី3 ជំហានទី2រហូតដល់ចំណុចទឹកដល់6ម៉ែត្រកន្លះជំហានទី3រហូតដល់ចំណុចទឹកដល់7ម៉ែត្រកន្លះអញ្ចឹងការធ្វើសមារណកម្មនៃការដឹកជញ្ជូនតាមផ្លូវទឹកជាមួយនឹងកម្ពុជាទៅបណ្ដាប្រទេសក្នុងតំបន់ក៏ដូចជាបណ្ដាប្រទេសនៅក្នុងពិភពលោកបានន័យថាឧបសគ្គនៃការចេញចូលនាវាគឺនឹងត្រូវបានបញ្ចប់ឃើញពេលដែលជំហានទី2ទី3ត្រូវបានបញ្ចប់ ជំហានទី2ត្រូវបានបញ្ចប់ការសាងសង់ដែលឲ្យប្រើប្រាស់នៅឆ្នាំ2026ជំហានទី3នឹងដាក់ឲ្យប្រើប្រាស់នៅឆ្នាំ2026អញ្ចឹងក្នុងរយៈពេលដ៏ខ្លីប្រមាណឆ្នាំតទៅមុខទៀតនេះបានន័យថាកម្ពុជារបស់យើងវាទាំងអស់អាចចេញចូលជាមួយនឹងកំពង់ផែកម្ពុជាជាពិសេសកំពង់ផែស្វយ័តក្រុងសៀមរាបជាប់កម្ពុជាទៅនឹងបណ្ដាប្រទេសទាំងអស់ទៅអាស៊ីទៅអឺរ៉ុបក៏ដូចជាទៅសហរដ្ឋអាមេរិកដោយគ្មានឧបសគ្គនៃការចេញចូលទ
ដែលមានសម្ដីតេជោហ៊ុនសែនជាប្រមុខដ៏ឆ្នើមបាននឹងកំពុងអភិវឌ្ឍទាំងផ្នែកធនធានមនុស្សនិងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវន្តរបស់ខ្លួនសម្រាប់ការធ្វើសមាហរណកម្មជាមួយបណ្ដាកំពុងផែសមុទ្រទាំងក្នុងតំបន់និងពិភពលោកនាពេលដ៏ខ្លីខាងមុខនេះ ប្រិមត្តរទស្សនិកជនជាទីគោរពអាដាមនីអាដាមសនីសាមសវណ្ណីទទួលជួបពិភាក្សាការងារជាមួយលោកស្រីខេតរីនខេមបែលរដ្ឋលេខាធិការក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលី
ស្ដីពីកិច្ចសហប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិ នៅថ្ងៃទី14ខែមិថុនាឆ្នាំ2022អាដាមនីអាដាមស្នៃសាមសវណ្ណីអនុប្រធានគណៈកម្មាធិការជាតិអគ្គនាយកមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនិងជាអនុប្រធានទី2អាញាធូមិនបានទទួលជួបសវនកម្មសម្ដែងការគួសមនិងពិភាក្សាការងារជាមួយលោកស្រីខេតរីនខេមបែលរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលី ស្ដីពីកិច្ចសហប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងមជ្ឈមណ្ឌលជាតិអាដាមនីអាដាមស្នៃសាមសវណ្ណីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីដែលតែងតែជួយគាំទ្រដល់វិស័យសកម្មភាពមីនមនុស្សធម៌នៅកម្ពុជាតាំងពីឆ្នាំ1996 ដោយផ្ដល់ដីមានសវត្ថិភាពនិងបានជួយសង្គ្រោះដល់អាយុជីវិតមនុស្សរាប់លាននាក់ឲ្យរួចផុតពីគ្រោះថ្នាក់ដោយសារគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនិងជួយបណ្ដុះបណ្ដាលធនធានមនុស្សផ្នែករក្សាសន្តិភាពមុនគេដល់កងទ័ពមុខខៀវកម្ពុជាមុនចេញបំពេញបេសកកម្មសន្តិភាពរបស់អង្គការសហប្រជាជាតិក្នុងនោះដែរមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពក៏បានបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកនារី ជាកងកម្លាំងតបមុខខៀវដើម្បីបង្ការនៅចំណេះដឹងផ្នែកបោសសម្អាតមីននិងផ្នែកផ្សេងៗទៀតតាមការស្នើសុំរបស់អង្គការសហប្រជាជាតិ អាដាមនីអាដាមស្នៃសាមសវណ្ណីបានលើកឡើងថារាជរដ្ឋាភិបាលបានដាក់ចេញនូវចក្ខុវិស័យយ៉ាងច្បាស់លាស់ដោយកំណត់គោលដៅកម្ពុជាគ្មានមីននាឆ្នាំ2025 ដើម្បីសម្រេចគោលដៅនេះកម្ពុជាត្រូវការបោះសម្អាតមីនលើផ្ទៃដីប្រមាណ160គីឡូម៉ែត្រក្រឡាក្នុងមួយឆ្នាំប៉ុន្តែបច្ចុប្បន្ននេះកម្ពុជាអាចមានលទ្ធភាពបោះសម្អាតបានត្រឹមតែ2-90%ទៅ100គីឡូម៉ែត្រក្រឡាប៉ុណ្ណោះក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាអាចដើមបានស្នើសុំឲ្យរដ្ឋាភិបាលអូស្ត្រាលីបន្តជួយគាំទ្រដល់ការងារបោះសម្អាតមីនរហូតដល់កម្ទេចគ្រាប់មីនចុងក្រោយនៅកម្ពុជា ទោះបីកម្ពុជាមិនបានសម្រេចគោលដៅឆ្នាំ2025យ៉ាងណាក៏ដោយលោកស្រីខេតរីនខេមបែលបានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះការសម្រេចបាននៅការងារបោះសម្អាតមីននៅកម្ពុជានិងការចូលរួមប្រតិបត្តិការរក្សាសន្តិភាពហើយលោកស្រីនឹងបន្តគាំទ្រដល់ការងារបោះសម្អាតមីននៅកម្ពុជានិងជួយវឹកវើបណ្ដុះបណ្ដាលធនធានមនុស្សផ្នែករក្សាសន្តិភាពព្រមទាំងនាំនៅសំណើនិងលទ្ធផលនៃជំនួបពិភាក្សាការងារនេះ ជំរាបដល់រដ្ឋាភិបាលអូស្ត្រាលីផងដែរប្រិមត្តរទស្សនិកជនជាទីគោរពមជ្ឈមណ្ឌលវប្បធម៌និងភាសាកូរ៉េរបស់សាកលវិទ្យាល័យវេស្តឺនត្រូវបានសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការ សាកលវិទ្យាល័យវេស្តឺនបានរៀបចំសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅមជ្ឈមណ្ឌលវប្បធម៌និងភាសាកូរ៉េរបស់ខ្លួនក្រោមកិច្ចសហការជាមួយសាកលវិទ្យាល័យយុងណាមនៃសាធារណរដ្ឋកូរ៉េតាមលោកបណ្ឌិតគៀងរតនាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យវេស្តឺនបានដឹងថាសាកលវិទ្យាល័យវេស្តឺនបានសហការជាមួយសាកលវិទ្យាល័យយុងណាមនៃសាធារណរដ្ឋកូរ៉េអស់រយៈពេលជាច្រើនឆ្នាំមកហើយដោយបានចុះអនុស្សរណៈយោគយល់គ្នាលើកម
ការផ្លាស់ប្តូរនិស្សិតចាប់ពីថ្នាក់បរិញ្ញាបត្រដល់បរិញ្ញាបត្រជាន់ខ្ពស់ការផ្លាស់ប្តូរព័ត៌មាននិងសម្ភារៈសិក្សាទៅវិញទៅមកការផ្លាស់ប្តូរការពិធីសិក្សានិងរួមគ្នាអភិវឌ្ឍមជ្ឈមណ្ឌលវប្បធម៌និងភាសាកូរ៉េនៅសាកលវិទ្យាល័យ Western ដែលត្រូវបានសម្ពោធដោយដំណើរការនាពេលនេះបន្ថែមពីនេះក៏បានទទួលគម្រោងជំនួយកម្ចីរបស់ធនាគារពិភពលោកតាមរយៈក្រសួងអប់រំយុវជននិងកីឡាដែលក្នុងគម្រោងនេះ Scottsdale Western បានសហការជាមួយសាកលវិទ្យាល័យយ៉ុងណាមលើកម្មវិធី3គឺផ្នែកវិស្វកម្មស្ថាបត្យកម្មនិងគណនេយ្យនិងទទួលបានអាហារូបករណ៍ដើម្បីអភិវឌ្ឍធនធានមនុស្សនៅសាកលវិទ្យាល័យ ដោយសារលោកយល់ស្របលើទស្សនវិស័យអប់រំរបស់សាកលវិទ្យាល័យនេះហើយមកដល់ពេលនេះលោកបានជួយបណ្ដុះបណ្ដាលដល់សាស្ត្រាចារ្យនិងនិស្សិតកម្ពុជាបាន45នាក់ដោយផ្ដល់អាហារូបករណ៍សិក្សាទាំងស្រុងនិងការចំណាយផ្សេងៗប្រចាំខែដែលគិតជាទឹកប្រាក់អស់ប្រមាណ15លានដុល្លារអាមេរិកលោកជឿជាក់ថាតាមរយៈកិច្ចសហប្រតិបត្តិការរវាងសាកលវិទ្យាល័យ Western និងសាកលវិទ្យាល័យ Yongnam
nâng nòa mốc nơi ca ri châm ra nâng vật nạp hiếp nơi khăn bật tế Campuchia nếp bê kháng mục. Nâng ọc ca nút ai đòm tay lô rần, bà thiên cọng bạc xa phị bán nây sạc gọp chơi lại với tên, bán bệnh chạy thẻ. Cả bác xâm phốt mà chạm đồn bà bà thoa nâng phía xa cổ rê nếp bê ní. Cứ khăn nông cô bấm đông đồng bây ai nị sất đa cầm bông sắc xa nơi sạc gọp chơi lại với tên, bán mộc sắc xa ông bì phía xa nâng bà bà thoa cổ rê. Rồi dạ bê lê bì chân nằm ai bán dự đăng bì sản phẩm rưu nơi rồi bọc bà chế chôn cổ rê chơi môn sân. Đồng bây tìm lạc nạ ai bán xóm xa rộp, môn nâng chạy chênh tờ bần tò càng sắc xa nơi sạc gọp chơi lại dòng nám. Đời chia sạc gọp chơi lại đò thông chênh kết nơi xa thế rà nạ rọt cổ rê. Năm nhà tìm mùi từ sạc đêm mình toàn bàn cho chúng tôi cho riêng dùng ở bình nhà rồi cái lại để chất bình nhà ấy thì mỗi thì phí sợ để quạt bàn cho chúng tôi cho riêng rồi hỏi nữa và quạt khất khóm tỏ số một mốt ở miền sáng tẹt mỗi thả thử tôi chọc trong giọng đám không máu lên lên ở cháu là bán đấy cảm thấy như thả chạy lẹ nè ấy cho ba loạn nè và dương chỉ sợ một cái riêng bạch bằng lời miền hà có kể ở bên tòa lâu từ đó có thể lâu đó master thì mà sân chia màu mớm có ở từ dương miền chăn tẹt một một thà trọng dừa đang ở bán mén là mấy tờ lòng ở bên chuối sẽ kết mai chuối áp vì vật sẽ kết mai mén sẽ lá nên bắt đầu cũng chơi chỉ là lớn ở miền cao kia là mấy anh quạt từ bên trong cả sơ xa nên ở bán cũng cũng nhiều. ប្រិមត្តរទេសនិកជនជាតិក្រុមមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់ប្រារព្ធទិវាពិភពលោកគ្មានឆ្នាំជក់នៅស្រុកបាកានក្រោមប្រធានបទឆ្នាំជក់គម្រាមកំហែងដល់បរិស្ថានយើង មន្ទីរសុខាភិបាលខេត្តពោធិ៍សាត់និងរដ្ឋបាលសាលាស្រុកបាកានក្រោមការសម្របសម្រួលពីអង្គការអន្តរការកម្ពុជាឧបត្ថម្ភដោយអង្គការអន្តរប្រទេសអូស្ត្រាលីបានរៀបចំទិវាពិភពលោកគ្មានឆ្នាំជក់ក្រោមប្រធានបទឆ្នាំជក់គម្រាមកំហែងដល់បរិស្ថានយើងនៅវត្តទួលលៀបឃុំមេទឹកស្រុកបាកានទិវាពិភពលោកគ្មានឆ្នាំជក់នេះមានអ្នកចូលរួមជាង200នាក់មកពីភូមិម៉ភូមិត្រាំងភូមិប៉ាវឡោ ភូមិចាយើនិងភូមិអូព្រៀលនៃខុំមេទឹកស្រុកបាកានដោយបានដង្ហែក្បួនចេញដំណើរពីមណ្ឌលសុខភាពមេទឹកនិងបានឆ្លងកាត់ទីប្រជុំផ្សារមេទឹកអមដោយផ្ទាំងរូបភាពខិតប័ណ្ណបដាពាក្យស្លោកមានសារប្រាប់ថាឆ្នាំជក់បំផ្លាញសួតចូលកុំឲ្យឆ្នាំជក់យកដង្ហើមអ្នកចេញឆ្ងាយពីខ្លួនរបស់អ្នកចូលជ្រើសរើសយកសុខភាពកុំជ្រើសរើសយកឆ្នាំជក់ចូលបញ្ចប់ការជក់បារីពីពេលនេះទៅ ដើម្បីសុខភាពអ្នកសុខភាពគ្រួសារអ្នកនិងសហគមន៍របស់អ្នកលោកបញ្ជាបណ្ឌិតតាក់សុភីអនុប្រធានមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់បានថ្លែងថាផលប៉ះពាល់ជាវិជ្ជមានពីការប្រើប្រាស់ថ្នាំជក់របស់ប្រជាជនទាំងទីក្រុងនិងជនបទជាបញ្ហាហានិភ័យដល់សុខភាពសួតមនុស្សវាធ្វើឲ្យការជំងឺផ្លូវដង្ហើមទៅជាមហារីករ៉ាំរ៉ៃនិងបាត់បង់អាយុជីវិតថ្នាំជក់ជាកត្តាហានិភ័យចម្បងនៃជំងឺមហារីកសួតជំងឺសរសៃឈាមនិងបេះដូង រដ្ឋាភិបាលមានសារៈសំខាន់ក្នុងការបំពេញតួនាទីនិងជួយឲ្យមានសុខភាពល្អដល់មនុស្សគ្រប់រូបអង្គការសុខភាពពិភពលោកនិងអង្គការដៃគូទាំងអស់បានប្រារព្ធទិវាពិភពលោកគ្មានឆ្នាំជក់ជារៀងរាល់ឆ្នាំជាឱកាសមួយដើម្បីផ្សព្វផ្សាយអប់រំនិងលើកកម្ពស់ការយល់ដឹងពីផលវិបាកដល់គ្រោះថ្នាក់និងការបាត់បង់អាយុជីវិតមកពីការប្រើប្រាស់ឆ្នាំជក់ការទទួលផ្សែងបារីពីអ្នកជក់សពថ្ងៃនៅក្នុងប្រទេសកម្ពុជាមានប្រជាជនអាយុចាប់ពី15ឆ្
say bà rây đôi ạ chê tà ná nơi tam còn lại thư vừa cá, nâng tí xa thị rà nạ. Tam rì dạ cam vị thị nỉ, lúc bà nông biêu níu nâng xôm ai bình chốc ca pra pra thân nam chua tuốc nông tùm rung nà cơ đói, xôm chùm nụ mục vinh nơi sau cập hiếp xâm rạp khuôn ánh, cru xa nâng xa hạ cốm rà bọt nẹ. លោកលោកស្រីប្រិមត្តរទស្សនិកជនជាទីគោរពព័ត៌មានជារបស់ទូរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមក្រុមជើងទូរទស្សន៍ជនតាមដានទស្សនាព័ត៌មានអន្តរជាតិខណៈនេះអ្នកខ្ញុំញ៉ែកម៉ាលីណាតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា